ปากกาบอมไบซาวนาการสกามจนปะประชังจำนวนสายสปีเนะการในยุ่งยงขนมประกาศประมวลวิชาเชียประปีซาวนาการสังคมสิบเวลทากรรมปีเชียนรองการอิกลการคลังกลายโลหิตสารจุบหนึ่งมณฑลพมีบาดประจักรหกสวรรค์อังคาโลหิตมณฑลมินเมียนจารัตเชียมไม่ดังน้อมละอ้อนตีบาดในที่วิจารณ์ในสนับอาซิจไรในเรนในทางจุดใจอังปีตากรมเนปประเชียทับไตไรทวีโดยมณฑลเติบไอประกอบประแจงกาบัชนาชเนกนาปะกันอำนาจบ้านรวมหนึ่งปอดมินเซนเซนมวยจำนวนเตียนโลนิจติมิตรไรเชียบันตาตนิกชมาสมจูนปอดมินปุสดาจากกล้องจำนวนจุ่มแรงในสลาดมบงริเทพรมปิงสำหรับบำบายเศร้านาการสกามจนคณะปะประชังเชียงสายสำเนะขนมบดยงยงเปียปอนหนังพระตะการประมวลวิชกาเตยเชียประปีเศร้านาการหายกล้องนึงจำนวนจุ่มแรงการในแตงนุเชียบันต้อบันตอบเมธวีมินจำตัวหนังการบำบายเศร้านาการในเต้ใต้สนาสมอตลากาดอกแรงจนสงสัยดาวกำปองได้จบคมอ้อยเมินสลายเพียบเชียบันด้าสันสันบาดในสลายคายสนองริกาปอดมินิประเทศกรมประชาจุ่มนมจุ่มแร่หลกรูปิสัตมันต้อนอาจบักสาวนาคาสู่ดังดาวสกามจนแตงไซสปีเนะขนมสมนมเรืองนิบานอลายเตขณะจนจอบจอดเพื่อฉันมันต้อนตัวบานในกาก็เจพลกาหนึ่งคลาเทศมันอาจเวลตลับโจรหมกกัมพูชีต่อตั้งกระไดขนมสาวนาคาบานขนมสาวนาคาในประเทศไทยปรำปีธนูทว่าลังขนมระยะเปลคลายปนอโดยเมียนจนจอบจอดโจร่วมสาวนาคาจำนวนประมวยเนะขนมจำนำไซสปีเนะขนมลูกเมียนใบเนะกำปองจอบคมคือโลกตมบนท้อนโลกกะกุมเพียนึงโลกแห่งจันสุธีจำนายจนจอบจอดใบเนะในกลายคมคือเนะจำเนียงภายในฉบับหนึ่งใกล้กาอันตรายเจ็ดเมทีวีเซนเทรีอัตัยตะสกามจนปะประช่างหมกปีประเทศเกาหลีขังทบงโลกพวงท้านึงอัตัยตะประเทศสหปวนิสัตปัญวันกัมพูชีโลกเล่งเซนฮงสวรรณกาจับด้ามปิจกรรมรูปิสัตบันสมยุบอลปีประเรียญารงลูกเซิงเฮียงจำพูกาสเลปอรบิบสลปะจีอับสราระวัชจนจบจอดมเนะคือเมธวีอันตรจีดกัญญาเซิงเทรีขนมสวรรณกาลูกเซิงเฮียงบันเจ้ากัญญาท้าสเลปมันซำรุมให้ปฏิเสธมันเจ้าขนมสวรรณกานีปนใต้กัญญาเซิงเทรีบันเตรียมที่ไอลูกเซิงเฮียงดาวิเพจบับได้ใช้ยำปีกาหามควัดจำพูกาสเลปใบประไปนิคไม้เจ้าขนมสวรรณกาตัวจะอย่างนั้นจากกรมรูปิสัตบานสำรักเลือกเพื่อสวรรค์จำปูกัญญาเซนเทรีแต่ทั้งไงตีมาภัยประบายขายธนูวิ่งหนึ่งสนาสมอ้อยกัญญาเซนเทรีเสียเปะอ้อยบานสำรมได้ให้พอลทาสำนมเรื่องนิมิตจนจบจอดชราระหดดาวเชียงสายสำเนะจากกรมรูปิสัตบานสำรักบำบายสวรรค์นิจเจปรำปีสวรรค์บรรตอบคเนียคือจับปีทั้งไงตีปรำปีขายธนูหนึ่งระหดดาวเลือกจองกร้อยทั้งไงตีมาภัยปรำปีขายแม่กระชนำปีป้อนมาภัยปีบรรทบมกเทียดจากกรมจับปรามสะสู้ดังดาวชุนจับจาวจำนวนปีเนี้ยคือสกามจนปะประชังหลกตุ่มบนท้อนดาวกำปองจับคมหนึ่งหลกพวงถาสมนุเพชรานระบาดใจกร้อมคือเอาชุนจอบจอดบังหันตุสนาพตอลคล้วนจำปุ๊บประกาศกำรงมิตรภูมิวัดทั้งไงตีประมวลวิจักาชนำปีปอนดับประมวลระบาดประเทศได้ตีคณะปะสังกรูจีดลูกซ้ำแรงสีลูกเมทีวีซ้ำสกุ้งดาวการกระไดเรื่องนี้ไอ้ดังท่าลูกตุ้มบนท้อนบันปราสถิมันชลายหนึ่งสมนุจิจรันได้แฮทท่าลูกพลิกปรุหัดการุกาลางอยู่หายจำนายหลกพ่วงทาดันเนื้อกลายคมวิ้งปราบประชูอาซีสไรทาหลกบานชลายหนึ่งสำนวนจิจรันแปะป้อนหนึ่งประตกาประบุนวิจิกาชนำปีป้อนดับประบุนหลกอาอังทาหลกบนบานแปะป้อนหนึ่งประตกาในเต้ไฮโลกก็มันได้แปะป้อนชิมวยคณะปะประช่างอยู่ชนะหมกหายได้หลกเตรียมเตี๋ยวตลาคาตำเละเจ้าบัดเจ้าเลือรูปหลกคือตำนางอายะแกกาสูนวมบอกก็ทับไปโดยเจอเลิกมันตะเกียงจะเป็นในแค่เตียงรวมโลกแต่เลิกขยมมันตะมันตะขยมมันดังคันรู้สึกในวิธีในการสูนวมบอกก็คือกับแบบไหนแล้วก็สูนวมเตียงการฟอลรอบอย่างเนี้ยแต่ขยมฟอลคลีนี่ขยมกระทาโดยเจอคือรวมโลกแต่ไอติจนบอกขยมขนมสาวนาการุได้เมทีวีซ้ำสกุงเป็นเจ้าท่าสมัติกันยกในกาก่อนนี้ตะบัดเนื้อเกียรติสนาการคณะปะสังกรูจิตแต่เหมือนบ้านยกเด็กกาก็หายนี่เติบประกอบอากรกระไดลูกชิพลายก้านุเตเติบบรรดาเลยปุ๊กเก้มันอาจจะร่วมสวรรณการในบ้านลูกเมธวีมันจมตัวตระหนักการสำราญบำบายสวรรณการในไหลแต่ลูกสนาส้มอัยตลาการดัดแรงชุนจบเจ้าจำนวนใบเนี่ยอัยเมียนสไรเพียบบรรดาสันมุ่นหนึ่งตลาการบรรทอนในเตวิธีสวรรณการบรรทอติด
សាវនាកាជួបបន្តយូរអ្វីឆ្ងាយក៏ដោយប៉ុន្តែយើងគួរតែគិតសិទ្ធិរបស់ជនជាប់ចោទសិទ្ធិដែលអ្នកគុំនៅជាប់ឃុំហ្នឹងហើយបើអាចតឡាកាពិចារណាបានគួរតែពិចារណាឲ្យគាត់ហ្នឹងបាននៅក្រៅឃុំជាប់ដោះសន្នដោយដាក់លក្ខខណ្ឌឲ្យគាត់ហ្នឹងមកបង្ហាញខ្លួនចូលរួមសាវនាកាជាធម្មតាក្រោយការសួរដេញដោលអ្នកទាំងពីររួចគឺម៉ោងជាង11ថ្ងៃត្រង់លោករស់ពិសិដ្ឋបានប្រកាសផ្អាកសាវនាកាសម្រាប់ថ្ងៃដំបូងនេះហើយនឹងបន្តនៅថ្ងៃទី9ធ្នូទៀតប៉ុន្តែជនជាប់ចោតម្នាក់គឺជាសមាជិកជាប់ឆ្នោតក្រុមប្រឹក្សារាជធានីរបស់គណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំគឺលោកកកកុម្ភាមិនពេញចិត្តចំពោះការកោះហៅលោកមកសវនាការហើយបែរជាមិនបានសាកសួរដេញដោលទៅវិញលោកស្នើសុំឲ្យតុលាការបញ្ឈប់ការកោះហៅលោកពីពន្ធនាគារបន្តទៀតប្រសិនបើមិនបានសួរដេញដោលលោកនោះព្រោះលោកមានជំងឺប្រចាំកាយច្រើនមុខដែលពិបាកក្នុងការធ្វើដំណើរម្ដងក្នុងបន្ទប់សវនាការនេះមានការចូលរួមពីតំណាងស្ថានទូតលោកសេរីជាច្រើនប្រទេសតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សក្រុមអង្គការសង្គមស៊ីវិលនិងសាច់ញាតិរបស់ជនជាប់ចោតជាច្រើនអ្នកចំណែកនៅខាងក្រៅរបងតុលាការវិញអាជ្ញាធរបានពង្រាយកងកម្លាំងប្រដាប់អាវុធជាច្រើនអ្នកស្របពេលដែលក្រុមអង្គការសង្គមស៊ីវិលសហជីពសកម្មជនក្រុមគ្រួសាររបស់មន្ត្រីបកប្រឆាំងនិងអ្នកគាំទ្រជាច្រើនអ្នករងចាំលើកទឹកចិត្តជនជាប់ចោតនៅពេលចេញពីបន្ទប់សវនាការកញ្ញាសេងធារីបានបង្ហាញការមិនពេញចិត្តចំពោះការបំបែកសវនាការនេះកញ្ញាបន្តហៅសវនាការនេះថាជាឆាកល្ខោននយោបាយនិងយល់ថាមន្ត្រីតុលាការមានចេតនារឹតបន្តឹងសវនាការលើរូបកញ្ញាដើម្បីកុំឲ្យសហគមន៍អន្តរជាតិនិងពលរដ្ឋខ្មែរចាប់អារម្មណ៍ទៅបំបែកសវនាការរបស់កញ្ញាឲ្យនៅតែម្នាក់ឯងនិងដាក់ឲ្យគៀកថ្ងៃចូលឆ្នាំសកលតែយ៉ាងណាកញ្ញាបដិញ្ញាថានឹងនៅតែបន្តការតតាំងក្តីនេះដោយគ្មានការភ័យខ្លាចឡើយគេបានជំរុញខ្ញុំឲ្យចូលសម្ដែងនៅក្នុងលក្ខណ៍នយោបាយនេះហូបពីជួយសម្ដែងផ្សេងៗទៀតដែលត្រូវការសូត្រតាមអ្នកនយោបាយខ្ញុំមានបរោខ្លួនខ្ញុំខ្ញុំមានស្ព្រឹតខ្លួនខ្ញុំខ្ញុំបង្កើតនិពន្ធតួអង្គខ្លួនខ្ញុំហើយខ្ញុំថ្ងៃនេះជាតួអង្គអប្សរាតំណាងឲ្យស្ត្រីខ្មែរយើងដែលកំពុងឈឺចាប់ក្នុងរបបផ្ដាច់ការនេះជំវិញសវនាការនេះដែរវត្តឈូអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ានបានទេនៅថ្ងៃទី7ខែធ្នូសម្រាប់ក្រុមអង្គការសង្គមស៊ីវិលវិញក៏សង្កេតឃើញថាសវនាការនេះគឺជាសំណុំរឿងនយោបាយដែរអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអត់ហុកលោកសឹងសែនករណាយល់ថាសវនាការនេះកើតឡើងដោយសារតែវិបត្តិនយោបាយដូច្នេះលោកលើកទឹកចិត្តឲ្យអ្នកនយោបាយរកយន្តការផ្សះផ្សាគ្នាតាមរយៈការចរចាវិញជៀសវាងការប្រើប្រាស់ប្រព័ន្ធតុលាការបែបនេះករណីទាំងអស់នេះខ្ញុំជឿជាក់ថាបើសិនជាស្ថានភាពនយោបាយមានភាពល្អប្រសើរហើយសិទ្ធិសេរីភាពរបស់កម្មជននយោបាយបើទាំងអស់ហ្នឹងក៏មានសិទ្ធិសេរីភាពទៅតាមនឹងដែរសាលាដំបងរាជធានីភ្នំពេញកាលពីខែវិច្ឆិកាបានបញ្ជូននាយកាកោះម្ដងទៀតយកទៅបិទនៅរបងទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យដើម្បីកោះហៅសកម្មជនបកប្រឆាំងចំនួន42នាក់ឲ្យចូលរួមសវនាការថ្ងៃទី7ខែធ្នូក្នុងសំណុំរឿងរួមគំនិតក្បត់និងញុះញង់ពាក់ព័ន្ធទៅនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019ក្រោយពីតុលាការផ្អាកសវនាការនេះកាលពីមួយឆ្នាំមុនក្នុងចំណោមអ្នកដែលត្រូវបានកោះហៅនេះមានទាំងក្រុមមេដឹកនាំគណៈបកប្រឆាំងនៅក្រៅប្រទេសដូចជាលោកសំរងស៊ីលោកអេងឆៃអៀងនិងអ្នកស្រីមូសុខួរជាដើមក្រុមមេដឹកនាំនិងសកម្មជនដែលកំពុងនៅក្រៅប្រទេសធ្លាប់អះអាងថាពួកគេមានបំណងវិលជុលតតាំងក្តីក្នុងតុលាការកម្ពុជាប៉ុន្តែរដ្ឋាភិបាលបានប្រើគ្រប់វិធីដើម្បីរារាំងពួកគាត់មិនឲ្យបានចូលកម្ពុជាវិញទេចានីខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាយកទីមេត្រីបន្ថែមលើសេចក្តីរាយការណ៍របស់អ្នកស្រីខែសុណងនេះខ្ញុំបាទនឹងសម្ភាសតួអង្គអប្សរាបន្ថែមគឺកញ្ញាសេងធារីបាទខ្ញុំបាទសូមជម្រាបសួរកញ្ញាសេងធារីបាទជម្រាបសួរលោកសាការីយ៉ាជម្រាបសួរបងប្អូនទាំងអស់គ្នាបាទឃើញផ្លាស់ប្ដូរសម្លៀកបំពាក់ហើយផ្លាស់ពីពេលណាដែរបាទអូចូលតួអង្គអប្សរាហើយខាសសម្លៀកបំពាក់របស់គាត់ល្អបានជួយត្រូវការថែរក្សាមកកន្លែងបាទឥឡូវខ្ញុំខ្លាចជាសេងធីរីវិញហើយបាទអរគុណច្រើនហើយមុននឹងខ្ញុំចូលសួរដល់សាច់រឿងតែម្ដងចង់សួរកញ្ញាសេនធីរីតើតើនឹងទស្សនវិជ្ជានៅក្នុងសវនាការឬក៏ក្រៅសវនាការតឡាការនៅថ្ងៃនេះតើមានទស្សនវិជ្ជាបែបណាកញ្ញាសង្កេតឃើញបែបណាទៅបាទអូពេលព្រឹកមិញពេលពួកខ្ញុំធ្វើដំណើរទៅដល់តឡាការហើយតាមផ្លូវនឹង
พลายพลายเหมือนเต้นมองพลายผู้ปีสถานการณ์ทวายทวายมุ่นทีมุ่ยอัดเมียนวัดเมียนกองกำลังประดับอาวุธกล้าปีปลิทอมดานประจำไงบางจังหลังสงัดสงีมแต่บดองอัดเมียนบาระดักแข็งอัดไอไอเมียนจะรอจ้าอันจะอันจะรออันจะรอจ้อทอมดานบนใต้ปีเซอดมีนกองกำลังได้ธรรมดากันกับเพิงเอกอาการอันสายสับเปล่าใช่ไหมอัดสกอลวัชบ้านยังอัดไฮมีนครองโรยเนี่ยอัดมีนบาราอัดมีนกองกำลังประดับประวัติมันจังเพียงเพียงอ้าวปีพรุ่งธรรมดาผู้กวาดเชิงเมาดอยดอยจานขึ้นเนี่ยอันนั้นตีมวยตีปีสงัดเสียมนักน้องในเซ็งเซ็งเตียดเขียนบทเสือเคยสตรีทไงซอกไปเขียนตัดดออันซาปอร์เมียนจับประดามเมียนคละปัตตาอัศเมียนปูอันเดรจีดให้บางเชียงให้เขียนมาเมียนวัตเมียนเอาไว้ได้เขียนมาลงเพิ่มเป็นแดนเขียนเมียนวัตเมียนจะมวยปูมาสนับสนาปีลอสโกลบ์เจอร์กันเซนี่รู้ก่อนได้ควัดช่วยดำเนินทุสนาเกิดมากัมพูชีสำหรับได้กรมตรวจจัดเขียงปีพรุ่งก็จะทำได้ก็จะมีทีวีอันตรายจีอันกึ่งไกลระบบเขียงหายไปปัตตานีครั้งวัตเมียนกัมพูชีนี่กวาดปีพรุ่งกวาดมีการประกอบชีวิตชีวิตทีวีกวาดมากรอนแต่จิมมิดสนับสนาให้เลือกตึกจัดยูเหมือนแต่ให้ยังกึ่งท้าก็เลือกตึกจัดบองโอนยืงได้เมียนกรมครูซาจอบแข็งคมแข็งทองให้บองโอนศิษย์ชาติระยุนจนจิตตุเตอร์ได้เคยเนี่ยใบพนักอันจะบอกอันจะได้ชีดได้ศาสนาจมูกเขี้ยมให้เขี้ยมดำนางเอาให้รวมกำลังจมูกเนี่ยจนจบจบเสียงที่บางเชียงเลือกตึกยูเหมือนแต่เป็นตายไปโจแต่โอ้มันจะบ่งมันจะบ่งพลายเหมือนแดนเกสูเฮียมทาอัดไอโจบาเน่ปีปลวกมีชั่วเขียมกระทามาปีเกเคยเขียมเสียบายอับสระเกะจังเอาโจเป็นแต่ยูกิตาเกตนิจเนจิมเนอร์บองทางกลางเพลย์ดองหัดดองอริยะเปพายปรามหรือปรัมเปิลนิติกรอยมกไปเกบานสู้เนี่ยขนมหายจะกิดเฟิร์ดโดยเกะสกอลเขียมจินนาเกให้เขียมทางเขียมจิกโกนได้เขียมตรกาโจสาวนากาตมลอบมาปันภายมีกิธามภายประสาเชียงกวัดโจประสันบาอัดโจบางจังเขียมโจจุวิเมทีวีเขียมได้กวัดเหมือนตัวสมตัวเหมือนเมทีวีเขียมปุ่มมาเขียมได้ทอมได้จุวิเมทีวีอันตรายให้กวัดมีเนี่ยเบาปลายเอากวัดจีบิสากันตะจีบิสากขมาบางโจเฮ้ยมีปัญหาติดเกิดไอตอนโจทศวรรณกะมีเนี่ยยิ้มไปไอสันทานเนี่ยยิ้มในทวีทศวรรณกะนั้นบานมองในใจปรับเข้มท่าเข้มอัดไอโจทศวรรณกะบานแต่ตรกะตลอดเตอร์ตโดกอ้ายเข้มท่ามูลไฮไอส้มบางหายจับได้แข็งเข้มอัดไอโจทศวรรณกะก็ท่าเชื่อวิจิตรใจขนม internal rules ខ្ញុំថាសូមបង្ហាញច្បាប់វិធានផ្ទៃក្នុងនឹងឲ្យខ្ញុំដែលបាននិយាយបានចែងថាខ្ញុំអត់អាចអញពាក់ខៅតួអប្សរាបែបនឹងហើយយើងដឹងហើយខ្អាលនឹងជាអនិមិត្តរូបកំពូលនៃកញ្ញាសេនតរីខ្ញុំសូមកាត់បន្តិចកញ្ញាមានប្រសាសន៍ថាតែគេមិនឲ្យចូលតឡាកាចោតថាស្លៀកពាក់អាវអប្សរាហ្នឹងខុសទៀតប៉ុន្តែហេតុអ្វីបានជាកញ្ញាសេនតរីសម្រេចយកការចូលរួមសាវនាការថ្ងៃនេះស្លៀកពាក់អប្សរាបែបនេះបាទមកពេលនេះមិនសាវនាការណានេះជាល្ខោននេះជាល្ខោននយោបាយបានជាងគេបានបង្ខំឲ្យខ្ញុំដើរតួនៅក្នុងរោងល្ខោននយោបាយនេះប៉ុន្តែខ្ញុំផ្លាយពីตัวสัมดายเซ็งๆที่จะประเรียนอย่างนี้จอกรอมบีทีวีต่างๆได้มันปิดประกอบเขี่ยมเข้าปีปุกกวัดได้ปุกกวัดตรีการโซตามปะโรได้แนวนโยบายบางบัญชีเอากวัดโซได้จุกเขี่ยมเขี่ยมมีปะโรตัวคลุนหรือบักเขี่ยมเป็นนิพนธ์ตัวอังตัวคลุนหรือบักเขี่ยมหายตัวอังปรึกไม่เนี่ยหรือบักเขี่ยมคือเชียอับสราชื่อจับคอยพิศาอับสระยังเคยรู้เพียบเพียงแปะอักอายได้ต้องออกเนียนขนมเหม็นเต็มแต่เหม็นแต่ขมายเยอะไงปีพุบโลกกุศกได้ให้เข้มชื่อจับในขนมการกันตกดอยกาวสอบต่างเอาบางจังรู้เพียบนั่งเข้มจังบางไฮในขนมการดอซ้ำบัดอีกชราอันท่า
นี่มันแม่นชีสาวนากาเต้ชีลักข้าวนโยบายบาทกัญญาเซนทรีมีภาษาทาการสิบเปียนคือนิพนธ์ในคลุนไอจึงสำหรับตลาดกาแตงมูลสำหรับใส่เรื่องในแตงมูลในนาเกในปนละครเรื่องในบ้านเช็คได้เนี่ยพอโรได้ไอ้บัญชีได้ผู้ตัวสำแดงเซ็งเซ็งตรกาโซดเจนปีเนี่ยนโยบายบัญชงมีรูปเพียบตลาดกาปัจจัยการสำแดงได้นิพนธ์ได้เนี่ยนโยบายนี่ชื่อละครนโยบายบาทสั้นបាទអរគុណអញ្ចឹងងារមកមេធាវីរបស់កញ្ញាវិញគឺដោយសារតែគាត់មិនបានប្រកបវិជ្ជាជីវៈជាមេធាវីក្នុងប្រទេសអញ្ចឹងការទៅចូលរួមថ្ងៃនេះគ្រាន់តែជាមិត្តភក្តិហើយអង្គុយស្ដាប់ទេហើយបញ្ហាសំខាន់មួយទៀតឃើញថាសំណុំរឿងនេះបានបំបែកទៅជា7សំណុំរឿងទៅហើយតើកញ្ញាសេនធរីយល់ឃើញបែបណាចំពោះតឡាការដល់បំបែកទៅជា7សំណុំរឿងនេះមែនតើយើងដឹងហើយជានេះជាករណីត្រង់ទ្រីធំ Mass Trial ដែលមានបុគ្គលជាជនជាប់ចោត139នាក់ហើយសវនាកាទីមន្តបងនៅក្នុងវិជ្ជការ2020គេបានបែងចែកចេញជាពីរក្រុមក្រុមខ្ញុំនៅក្នុងក្រុម42ព្រឹកមិញនឹងបាទហើយនៅក្រុមហើយប៉ុន្តែតម្រួមដល់ថ្ងៃនឹងនៅក្នុងខែមករាទីហោពេលខ្ញុំចូលរួមគេបានបំបែកក្រុមនឹងជាសវនាកាតូចតូចទៀត2នាក់3នាក់ហើយដល់គេបានប្រាប់ខ្ញុំថាខ្ញុំមានសវនាកាខែ2ខុមភៈឆ្នាំ25ហើយមាន10ត្រឹមតែ17នាក់ឯងលោកអែមហើយមុនខ្ញុំឃើញមាន2នាក់3នាក់គេបែកជាតូចតូចប៉ុន្តែដល់គេពួកអែមគេបញ្ជាពេលជោគគេប្រើលេខថាមានកូវីដមានមែនប៉ុន្តែសភាពការនឹងវាអាចមានការសង្ស័យបន្តិចហើយដល់ពញាពេលទៅដល់ពេលវេលាឥឡូវប៉ុន្តែគេបើជារូបភាពត្រង់ទ្រីធំវិញលោកមុនគេបើអែមបំបែកតូចតូចឥឡូវគេយក42អ្នកវិញប៉ុន្តែព្រឹកមិញគេអែមធ្វើឡើងវិញទៀតគេបំបែកទៅ3ក្រុមមិនមែនត្រឹមតែ7សប្តាហ៍អែមមិនមែនត្រឹមតែ7សវនាកាឯងគេបានបែកទៅ3ក្រុមក្រុមទី1មាន7សវនាកាបាទក្រុមទី2មាន5សវនាកាហើយសិតតែមានគ្នាប្រហែល5 6នាក់5 6នាក់អីចំពោះខ្ញុំគេដាក់ដោឯកោហើយចំពោះខ្ញុំដាច់ដោឡៃទី42នាក់ទៀតដាក់ដោឲ្យឯកោហើយខ្ញុំមានសវនាកាតែមួយទេដែលគេបានប្រាប់ថាជាថ្ងៃ28ធ្នូនឹងបាទទឹកអីទៀតនេះក្រោយ Christmas មុនចូលឆ្នាំថ្មីដែលទាំងអស់គ្នានៅក្នុងពិភពលោកគេកំពុងយកពេលវេលាសម្រាប់ជាមួយក្រុមគ្រួសារហើយពិសេសពេលពួកបរទេសនៅក្នុងកម្ពុជានេះដែលគាត់ធ្វើផ្នែកទូតគាត់អាចធ្វើផ្នែកអង្គការអន្តរជាតិគាត់ច្រើនតែយកពេលវេលានឹងទៅអន្តរជាតិទៅប្រទេសគាត់វិញហើយយើងដឹងហើយដូចនៅវិមាន Capital A ពេលវេលានឹងអត់សូវមានអ្នកណាគេធ្វើការឯងជាការសម្រាប់បានចឹងគ្រាន់តែលឺចឹងភ្លាមខ្ញុំដឹងថាមកពីទី1ខ្ញុំអង្គការសិទ្ធិអាមេរិកហើយវាតេតិនអាចតេតិនដល់ការសម្ពាធពីអាមេរិកផងតេតិនដល់ការប្រជុំកម្ពុជាលទ្ធិប្រជាធិបតេយ្យរបស់ប្រធានាធិបតី Joe Biden ផងឥណ្ឌូអាស៊ានកម្ពុជាកានកអេជាអាស៊ានផងហើយបានជឹងនេះជារូបភាពនយោបាយបានជឹងម្ដងទៀតការឆ្លងឆ្លងរបស់ខ្ញុំ50-50នៅក្នុងការដាក់គុកឬតម្លាក់ការចោទប្រកាន់ទាំងស្រុងកញ្ញាសេនធរីការដែលតឡាការបំបាច់សំណុំរឿងជាបន្តបន្តយើងឃើញថាសំណុំរឿងនេះគឺមានមនុស្សដល់ទៅ130នាក់ហើយបំបែកទៅជា2ឥឡូវហ្នឹង40នាក់បំបែកទៅជា7ទៀតតើការបំបែកនេះដោយសារតែមានការ8ក្រុមបំបែកទៅ8ក្រុមហើយក្រុមទី1មាន7សាវនាការក្រុមទី2មាន5សាវនាការក្រុមទី1រាល់ថ្ងៃអង្គារក្រុមទី2រាល់ថ្ងៃប្រហោះហើយខ្ញុំផ្លាយជាងគេមានតែថ្ងៃ28តែម្នាក់ឯងបាទការដល់បំបាយសាវនាកាជាច្រើនក្រុមអាចមកពីការរិះគន់ពីអ្នករិះការរបស់អ្នករិះការពិសេសអង្គការសហវិជាតិលោកវិទិតមន្តបនទេដែលថាតឡាការប្រព័ន្ធយុត្តិធម៌នៅកម្ពុជាមិនមានយុត្តិធម៌ទេដោយសារតែការបើកសាវនាកាជាកញ្ចប់អីចឹងបាទជាស្ដែងហើយអានេះជារូបភាពកុម្មុយនីសទាំងស្រុងពីព្រោះប្រសិនបើយើងចង់និយាយហើយយើងចង់រក្សាហើយអនុវត្ត
นิติวิธีต่อตรมตรอยชีพิศาปใจกเตในฉบับได้เมียนจำนวนจราในโครงการกรุบรอปอดเมียนตรมตรอยอันตอนเปเวลีตรการเฉียนเมียนรูปผิดแบบนี้แบบนู้ตรการเมียนที่เมทีวีอันนึงเฉียนตรการเมียนวัตถุเมียนอะไรแข็งหรืออะไรอันแข็งเกี่ยให้ทางไอ้เจ้าเกี่ยมีวัตถุเมียนอันนึงเกี่ยตรมตรอยบางเจ้านิติวิธีต่อตรมตรอย due process ในยังในยังปีผิดยุติธรรมดำเรื่องเอาไอ้มนุษย์มันเนี้ยมันเนี้ยต่อตัวเรื่องอังเลออังไฮไทยอังฉบับบางจังหวะยังบกสรุปเจออัดก็ได้ยกไปบริเวณแต่ใครมวยสดับตรุ๊บตรุ๊บติ่ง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 หรือเจ้าแต่เรื่องมนุษย์มวยให้บกสรุปไอ้หนักเซ็งที่จะมนุษย์ยังมวยมวยอังไฮแบบเซ็งขี้เมื่อที่ดึกเซ็งขี้ก็ได้การจับประกันยงยงให้ปัจจิตปัจจัยเรื่องมวยมวยอังอังให้แต่ไว้แต่การล้างประสันบาวิเจสไนต์แต่การสวดดังดอยมุ้ยดอยมุ้ยมันมันชิดตะบกสรุปจังไงรูปอังกุมันนี่สักซาแต่มาลองประช่างนั่งนิติวิธีปรุนิติวิธีตรมตรพนัยจับบัตรอากุนกัญญาเซนทรีสมเด็จคลายเมทวีระบบกัญญาตาโจรมจมุ้ยตัวบัญชีช่องนิมจมัดแพะกระดอยปันไตตากอดเจโจรมสาวนาการสลับขมายหลังเมื่อเคยนี่จิลึกที่มุ้ยที่ให้ในเปิดขัดเคยโดยชนะตากอดเมียนมาแต่ยาบอลใบหน้าได้ปะก็เนี่ยพอเอาให้ก็มีนก็มันเต้นก็ทวบทวีจีมีทีวีระบบอังสันสูจีให้พรุ่งนี้แข่งก็เอาโจประเทศจราดองจราซาก็ไอ้ไอ้ก็บานทวีจีมีทีวีระบบไปกับจุนนายกรัฐมนตรีในประเทศมอลดีฟก็มอลดีฟก็ไอ้มาเอาไปเรื่องก้นกระไดชันได้ระบายระบายได้กวาดบานเตียงเจนปีปอนจะเนียเกียปีเป็นปีพบโลกกวาดเจ้านักนอนระยะเป็นมาเพย์ชนำได้เข้มสกอร์กวาดเลือกหนึ่งมาเพย์เชียงชนำให้มาเพย์ชนำได้กวาดบานประกอบชีชีวะชีเมทีวีอันตรายชีพในสิ่งมนุษย์น้องกวาดมีวัดปีศาจเกียปีปีพบโลกบานเชียงกวาดเพียบเอามีในทางกวาดทรอปคืนจานนักนอนการรวมโลกบนเปลี่ยนในนิติวิธีปัญญาจุบุกกวาดไปก็เคยอย่างไว้แต่การล้างในขนมกัมพูชีช่วยกวาดเพียบอาเลือกปีทอมดาปีปลุกวิคู่ให้ในขนมกัมรัดมวยได้ทำเหมือนแมนทากวาดได้เคยเนี่ยเป็นแต่เวียนมีรูปเพียบเสียงเสียงที่จะระบบปฏิการตัวองค์ปฏิการกวาดเหมือนแต่กวาดมิดเทอร์แต่ปลาแต่สนิทโดยโดยเคลียร์หนึ่งเป็นแต่ในขนมเพียบกัมพูชีช่วยกวาดเพียบอาจีนทอมดากัญญาเซนเรย์จังกราวนี่กัญญาบันเลือกลานาคาได้ลิปุนโคลนไอน์สลิปเปจีตัวองอับสรานี่คือดาซาแต่อับสราชื่อจับตาอับสราบอสเซนเทรินเป็นชื่อจับแบบนั้นได้ปะประจำมันเติมแต่ประจำทั้งไงเย่ประจำมองยังเคยปิ้งพนักยังการรมลบทุนงอเลิศเซตหรือบอกประเชียวปอรอดสโลตรองยังเคยกาบังพลายประเทศชีดยืนขนมปาริธานได้จึงจำชีวิตยืนเป็นจึงทั่วอ่อยประเทศยืนบัดสำรอให้นักขนมกาบังพลายชีวิตตัวบังพลายเพลี้ยเพลี้ยนักขนมกาบังสำรับเช้าเช้าหรือโคเคนักขนมกากับสำรับโดยยุวชนสินคนบาให้ในโครงการสำหรับดาวต่ำหนักมาดองต่ำหนักมาดองในโครงการอัดออมินผู้ยืงสดตรองอัดมินออมินกิการแอนเทอร์ตระการจำหนักสโรกรุดปีคายมวยตึกคายมวยออกรอนเกมบ้านประคายครึ่งมังคายบ้านมาร้อยไอ้นึงยืงตระการปุ๊บคุดไปเชนปีปลุกอันนึงยืงกระทาเวอมินจำเริ่มหรือยืงตระการพิคล้วนเตอร์ประติจิตค้างแต่ปัญจงนี่จะให้เหมือนแม่ชี้จับจมพวกเขียวไหมยังดังทับบองปะโอนยืนร่วมกาชื่อจับร่วมกาตุกเวทีได้ปีระบบปฏิการนี้กรุบเปรียบเลียกรุบเปรียบเลียให้ทำไมนี่กาสำหรับยุวชนสินคนกาจับจนเพียคลูนสลบฉับเหมือนจูนดักน้องป้อนจะเนียเกียเวงแต่เคลียมีนโกนมีนปปุนมีนกรมกรุซาต้องตายนี่หายเชียทำไมจะการชื่อจับได้วิชื่อเอาบัดดาซาตการชื่อจับในดาเตดาลกัญญาเซนริประกาศทานในเฟซบุ๊กทางจังทเวจังทเวจินันโยบายนะบ่า
អឺអានឹងជាការបើកផ្លូវចូលមែនតែនខ្ញុំលោកមុនវាមិនខ្ញុំបដិសេធទេប៉ុន្តែខ្ញុំឃើញថាប្រសិនបើខ្ញុំគិតគូរអំពីភាសាដោយការដាក់ក្បៀសហើយអីឬខ្ញុំគិតគូរចុះខ្ញុំចូលចិត្តអានជាប្រចាំពេលយើងចូលនយោបាយទៅជីវិតយើងដឹងហើយនៅក្នុងផ្នែកផ្នែកត្រូវការចូលទាំងស្រុងហើយបានចឹងហើយខ្ញុំឃើញលោកសំរ៉ាន់ស៊ីដែលខ្ញុំគាំទ្រតាំងពីអើយមកតាំងពី94ដែលខ្ញុំបានធ្វើចាប់អានជួបគាត់អានទីមួយដងមកដល់សប្តាហ៍ថ្ងៃនេះឥឡូវខ្ញុំនៅតែគាំទ្រគាត់ពីព្រោះខ្ញុំឃើញគាត់ជាក់ស្ដែងនៅក្នុងរយៈពេលដែលខ្ញុំស្គាល់គាត់ហើយតាមដានហើយគាំទ្រគាត់អានពីផ្នែកសិទ្ធិមនុស្សមកពីគាត់កាន់លទ្ធិប្រជាធិបតេយ្យជាក់ស្ដែងគាត់មានសមត្ថភាពជាក់ស្ដែងហើយគាត់បានមានបទពិសោធន៍ហើយមានការគោរពពីប្រជាពលរដ្ឋបានជាងខ្ញុំឃើញថាមានគ្នាយើងហើយហើយយើងត្រូវការជាចុះយើងត្រូវការរកកន្លែងណាដែលស្របជាមួយមិនត្រឹមតែផ្សេងផ្សេងមុខរបរការរៀនសូត្របានជាងមានច្រើនបានជាងប៉ុន្តែឥឡូវមកពីសភាពការឈៀតធ្វើខ្ញុំគិតអំពីនយោបាយច្រើនជាងមុនធ្វើគិតអំពីនយោបាយច្រើនជាងមុនបាទអរគុណច្រើនកញ្ញាសេនធរីបាទចំពោះការចូលរួមនៅពេលនេះខ្ញុំបាទសូមជម្រាបលាបាទអរគុណសូមអរគុណបាទអាស៊ីសេរីបាទលោកនាងជាទីមេត្រីនៅស្របពេលដែលតឡាការចាប់ដើមបើកសំណុំរឿងបើកចំនួនជំរះសំណុំរឿងសកម្មជនគណៈបកប្រឆាំងនិងមេរនងគណៈបកប្រឆាំងផងនេះនៅថ្ងៃដដដែលនេះព្រឹកថ្ងៃទី7ធ្នូនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានជួបមេដឹកនាំខុសច្បាប់ភូមិសង្គមស៊ីវិលលើកឡើងថាជំនួបរវាងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងក្រុមមេដឹកនាំរដ្ឋបហាយោធានៃប្រទេសមីយ៉ាន់ម៉ាឬភូមានឹងធ្វើឲ្យកម្ពុជាមានការរិះគន់កាន់តែខ្លាំងពីអន្តរជាតិការលើកឡើងនេះធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនបានជួបរដ្ឋមន្ត្រីការបរទេសភូមាគឺលោកវណ្ណាម៉ងលីនពិភាក្សាអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរនៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី7ធ្នូអ្នកនាំពាក្យនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសង្សានករណីមើលឃើញថាក្នុងចំណុចនេះបើកម្ពុជាពិភាក្សាដើម្បីបង្កើតទំនាក់ទំនងសន្តិរមួតជាមួយរដ្ឋាភិបាលផ្ដាច់ការយោធាភូមាហើយមិនបានលើកឡើងពីបញ្ហារំលោភសិទ្ធិមនុស្សជាចែកគ្នាដើម្បីឲ្យភូមាងារមកដើរតាមកន្លងប្រជាធិបតេយ្យទីនោះនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់កម្ពុជាក្នុងនាមជាម្ចាស់ផ្ទះអាស៊ាននៅឆ្នាំ2022ខាងមុខជាមិនខានលោកបន្តថាកិច្ចសហប្រតិបត្តិការរវាងកម្ពុជាជាមួយបណ្ដាប្រទេសក្នុងតំបន់អាស៊ានជារឿងចាំបាច់ដល់រដ្ឋាភិបាលគួរតែគិតគូរឲ្យល្អិតល្អន់ជំនួបនេះខ្ញុំគិតថាអាចរងការរិះគន់ទៅវិញទេបើសិនជាផលិតផលនៃជំនួបហ្នឹងมันអាចធ្វើឲ្យមានភាពប្រសើរឡើងទៅលើស្ថានភាពសិទ្ធិមនុស្សហើយនិងប្រជាធិបតេយ្យនៅក្នុងតំបន់ពួកប្រទេសទាំងពីរសិទ្ធិប្រទេសប្រកាន់នៅរបបទៅទីប្រជាធិបតេយ្យប៉ុន្តែផ្ទុយទៅនឹងគឺការអនុវត្តហាក់ដូចជាបានដើរផ្ទុយដែលអនុវត្តมันបានត្រឹមត្រូវជាពិសេសគេរិះគន់ទៅលើការចាប់ខ្លួនប្រជាកម្មជននយោបាយឬក៏ប្រតិបត្តិទៅលើសិទ្ធិនយោបាយរបស់អ្នកដឹកនាំនយោបាយនៅក្នុងប្រទេសមួយមួយដូចគ្នាបាទលោកហ៊ុនសែននិងលោកវណ្ណាម៉ោនលីនបានពិភាក្សាគ្នាអំពីបញ្ហាអាស៊ានដើម្បីផងដែរដើម្បីឲ្យលោកហ៊ុនសែននឹងជំរុញឲ្យអាស៊ានមានកិច្ចសហប្រតិបត្តិការល្អជាមួយភូមានៅថ្ងៃទីនៅថ្ងៃអង្គារទី7ធ្នូនេះប្រមុខការទូតក៏បានជូនលិខិតរបស់មេដឹកនាំរបបយោធាភូមាគឺលោកមីនអងឡាំងអញ្ជើញលោកហ៊ុនសែនទៅទស្សនកិច្ចនៅភូមានៅថ្ងៃទី7និងថ្ងៃទី8មករាខាងមុខហើយលោកហ៊ុនសែនបានយល់ព្រមតាមការអញ្ជើញនេះសមាគមអាស៊ានបានសម្រេចចិត្តមិនអនុញ្ញាតឲ្យភូមាចូលរួមកិច្ចប្រជុំកំពូលរបស់ខ្លួនជាបន្តបន្ទាប់ក្រោយពីមេដឹកនាំរដ្ឋប្រហារលោកមីនអងឡាំងមិនព្រមបញ្ឈប់អំពើហិង្សាបន្ទាប់ពីបានដឹកនាំធ្វើរដ្ឋប្រហារទម្លាក់នៅស្រីអងសានសូជីចាញ់ពីតំណែងកាលពីខែកុម្ភៈឆ្នាំ2021បាទលោកនាយកទីមេត្រីនៃវិភាលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតមិនមែនជាដៃគូប្រកួតប្រជែងដែលមានប្រជាប្រិយភាពខ្លាំងនោះឡើយប៉ុន្តែពួកគេមើលឃើញថាហេតុផលដែលនាំឲ្យគណៈបកប្រជាជនកម្ពុជានៅតែអាចកាន់អំណាចបានគឺមកពីក្រុមអ្នកប្រជាធិបតេយ្យខ្លួនឯងខ្សោយទៅវិញទេតើមូលហេតុអ្វីខ្លះបានជាក្រុមអ្នកប្រជាធិបតេយ្យខ្សោយតើត្រូវធ្វើដូចម្តេចខ្លះទើបអាចប្រកួតប្រជែងការបោះឆ្នោតឈ្នះគណៈបកកាន់អំណាចបានបាទសូមលោកនាយករងចាំទស្សនានីតិវិទ្យាអ្នកស្ដាប់អសិលសេរីនៅពេលបន្តិចទៀតបើសិនជាលោកនាងចង់សួរឬក៏មានមតិយោបល់ចង់សួរមកកាន់វិក្កាមរបស់យើងសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment ដែលយើងកំពុងតែផ្សាយផ្ទាល់នេះយើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញបាទសូមអរគុណ
បាទលោកនាយកទីមន្ត្រីកាលពីថ្ងៃម្សិលមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសបញ្ជាក់ជាថ្មីទៀតថាបេក្ខជននាយករដ្ឋមន្ត្រីនៅក្នុងគណៈបកកណ្ដាលអំណាចគឺមានច្រើនមានទាំងកូនលោកសខេងកូនលោកសាយឈុំអីចឹងជាដើមប៉ុន្តែចំពោះលោកក្នុងនាមជាឪពុកលោកគាំទ្រកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតថាតើលោកហ៊ុនម៉ាណែតជាបុគ្គលដែលមានចរិតលក្ខណៈល្អបែបណាតើអាចស័ក្តិសមជាមេដឹកនាំកម្ពុជាឬក៏ជាអ្នកក្មេងចំណងក្រោយបន្តវេនបន្តពីឪពុករបស់ខ្លួនដែរឬក៏យ៉ាងណានោះឥឡូវនេះខ្ញុំបានភ្ជាប់ទូរប្រព័ន្ធ Skype ទៅបណ្ឌិតជនហុកសវណ្ណដើម្បីជម្រាបអំពីបញ្ហានេះកណាសូមថ្លែងបង្គំព្រះអង្គអូសូមជម្រាបពូលើថ្លែងលើច្បាស់ណាស់ព្រះអង្គអរគុណច្រើនដល់ព្រះអង្គនិមន្តចូលព្រះអង្គតើលោកហ៊ុនម៉ាណែតជាតាមដែលព្រះអង្គជាមេដឹកនាំពុទ្ធសាសនាផងតើព្រះអង្គមើលឃើញថាលោកហ៊ុនម៉ាណែតនឹងអាចជាបុគ្គលដែលមានអត្តចរិតលក្ខណៈល្អសម្រាប់សមជាមេដឹកនាំប្រទេសដែលល្អសម្រាប់កម្ពុជាអនាគតដែរទេបាទសូមនិមន្តព្រះអង្គបាទដើម្បីយល់រឿងហ្នឹងក៏ថាយើងកំណត់ពុទ្ធសាសនាសិនតែកណាពុទ្ធសំដែងថាមនុស្សខ្ពងពោះតែខ្លោគឺទីមួយមានវិជាសម្បត្តិចរិយាសម្បត្តិទៀតប្រព័ន្ធគាត់តែមានវិជាអត់មានចរិយាល្អមិនជាមនុស្សខ្ពងពោះទេក៏ជាមនុស្សថោកទៀតពោះគឺបញ្ញត្តិពីរយ៉ាងហ្នឹងគឺមានវិជាហើយមានចរិយាល្អទៀតហ្នឹងតាមពុទ្ធសាសនាពោះហើយចំណេះវិជ្ជាផ្លូវលោកខុសពីពុទ្ធសាសនាជាពលលោកគាត់នៅសរសេរសារណាឲ្យត្រឹមត្រូវគេឲ្យពិន្ទុគេឲ្យជាប់ស្អីមួយចឹងប៉ុន្តែពុទ្ធសាសនាដល់អត្តតបណ្ឌិតទេដល់មានអង្គ4យ៉ាងគឺអត្តសទ្ធិធ្វើខ្លួនឲ្យបរិសុទ្ធផងរសទ្ធិយ៉ាងអ្នកដតីឲ្យបរិសុទ្ធផងហើយទី3សង្ឃៈសង្គ្រោះជួយសង្គ្រោះអ្នកដតីហើយទី4កតញ្ញូគឺដឹងខុសដឹងត្រូវក្លែងណាដែលគួរធ្វើក្លែងណាមិនគួរធ្វើអានឹងបណ្ឌិតពុទ្ធសាសនា4យ៉ាងនឹងលក្ខណៈ4យ៉ាងពុទ្ធអត្តសុទ្ធិបដប្រសុទ្ធិសង្ឃៈកតញ្ញូពុទ្ធហើយបើគ្មានហ្នឹងមិនជាបណ្ឌិតទេពុទ្ធសាសនាហើយដល់ផ្លូវលោកអត់និយាយអត់ឲ្យបន្ទុកខាងចរិយាល្អក្រអត់អត់ពុទ្ធគឺថាឲ្យតែធ្វើសាសនាគេត្រូវឲ្យជាប់មកមនុស្សចោលចោលចោលគេថាធ្វើដកតបានណាចោលពុទ្ធបងអត់មានបណ្ឌិតចក្រយាប៉ុនពុទ្ធសាអត់បានទេអត់បណ្ឌិតទេដល់តែមនុស្សស្អាតស្អំល្អហ្មងមានវិជាសម្បត្តិផងចក្រយាសម្បត្តិផងពូហើយដល់ផ្លូវលោកអត់ទេអត់លើធ្វើបានលោកតោមានការចក្រយាណាកណាគាត់ថាត្រូវសរសេរត្រូវគេឲ្យជាប់ទៅពូអត់មានតម្លៃទេខាងផ្លូវលោកដល់ដូចជាខៀវសំផនអៀងសារីនួនជាបណ្ឌិតដែរណាកណាប៉ុនសម្រាប់ខ្មែររាប់លានអ្នកគេតាមពុទ្ធសាសនាមិនទេជាជន់ពេលតែណាប្រពុតអាក្រក់ដោយកាយដោយវាចាដោយចិត្តគេចិត្តជាជន់ពេលកណាអត់មែនទេកណាជប់អណ្ដាយដឹងអីក៏រយកណាអត់មានលក្ខខណ្ឌចុះសម្រាប់លោកហ៊ុនម៉ាណែតនឹងមានលក្ខខណ្ឌទាំង4ហ្នឹងទេបងយើងមើលដឹងអត់ទេអត់មានទេអត់មានសោះអត់នឹងកាយចរិយាណាហើយព្រះថាប្រពុតថាកបឲ្យសែបគប់ជន់ពេលសែបគប់សម្រោះឥឡូវឪពុកណាពុទ្ធសាសនាពុកជាជនប្រដាច់ការពុកជាជនប្រដាច់ការហើយស្មានលើសូមម៉ានីប្អូនម៉ាណែតនឹងថាគេតាមពុកគេគាត់តាមពួកគាត់ហើយដល់លោកហ៊ុនម៉ាណែតនិយាយទៀតពេលដែលគណៈបពប្រឆាំងមិនទេឌីលកំពុះកម្រុយដល់គណៈបពប្រឆាំងនិងអ្នកដតីទៀតដែលរិះគន់ពុករបស់ខ្លួនបាននិយាយថាកាន់ជាងពុកបាននិស្ស័យគប់ខុសហើយស្រាប់គប់ជន់នៅប្រពុតអាក្រក់ធ្វើបាបរាជខ្មែរព្រោះអាហ្នឹងអត់មានតត្រឹមត្រូវដែលនាំធ្វើជាអ្នកដឹកនាំគេបានទេព្រោះកណាគាត់នឹងចារ្យាអត់ល្អហើយវិជាហ្នឹងវិជាផ្នែកមួយវិជាបាញ់កភ្លើងទេមានវិជាសិលធម៌វិជាល្អធ្វើមនុស្សល្អវិជាដឹកនាំអត់ទេវិជាបាញ់កភ្លើងព្រោះកណាដល់បាញ់ទៅកភ្លើងចឹងអត់ប្រើការកើតទេព្រោះកណាព្រះអង្គមានរដ្ឋាការថាលោកហ៊ុនម៉ាណែតនឹងតាមឪពុកគោរពឪពុកអីចឹងជាកូនកតញ្ញូទេព្រះអង្គហើយហ៊ុនម៉ាណែតមិនទាន់បានដឹកនាំប្រទេសផងតើអាចថាល្អទេព្រះអង្គមិនទាន់កតញ្ញូទៅធ្វើតាមឪពុកម្ដាយឪពុកផ្ដាច់ការធ្វើផ្ដាច់ការដែរតែនឹងថាកតញ្ញូចឹងណាប៉ិនទៅដើរផ្លូវខុសដើរផ្លូវខុសណាបើយើងសែបគប់ខុសពេលថាកុំឲ្យសែបគប់ជន់
ปลจนเปลต่างกับพบต่างกับพกต่างบดายต่างโกนอีกได้จัดเจี๊ยกระแสกบข้อปกติโดนก็ได้ยังปกติเธอเขายังเธอเขาตามก็นายังเปลได้ก็โดยพกได้ถูกก็นายนั่งบกัดตามพระพุทธศาสนาอัตราสอัตปวนุเมนอบรมจารยาลอตรมตรวินาอติอบรมตามวิญญาสารสเสตรมตรวตามครูดาอ้อยแล้วก็เป็นตุตามหนึ่งอดเมนทาจารยาลอกระอัตสออดเป็นบันเด็ดตั้งสออดเป็นตุขานังอัตสอบอกว่าบัดมันอ้อบันเด็ดเพลาโลกบันเด็ดบิดเบียนเกยสำลับเกยกระทำบันเด็ดได้ก็นายอติพุทธศาสนาอติปัจจัยบอกเธอครูดาบอสก็อดบิดเบียนอติอัตสติปรัสติคือแนะนำคือเปิดเผยหล่อติดบอกให้สังฆะช่วยสังกรณ์เนี่ยตัวเต้อดบิดบินกี่ดีการจะอยู่ดังข้อดังเต้าดังบาบังบนดังกุนดังโตระบกกูเถอระบกมันกูเถออันนั้นทำมันได้ก็จะขายไปนั่งอดเปลชวนเปลแต่ผมว่าหลักเคราะห์สำหรับกี้เปลอะไรบ่ก็น่ะจุดไหนเจ๊ดังนาก็ได้ก็น่ะนักตามปัญญาตามพุทธศาสนาก็น่ะព្រះអង្គថាកាលណាសម្រាប់គេឬក៏ជនពៀលអីអញ្ចឹងថាអក្រក់ប៉ុន្តែបើមើលហ៊ុនម៉ាណែតដែលកន្លងមកមិនទាន់មានឱកាសដឹកនាំប្រទេសទេហើយក៏មិនទាន់សម្រាប់គេដែរព្រះអង្គតើហេតុអីថាព្រះអង្គមើលឃើញថាអាចនឹងថាមិនមែនជាដឹកនាំដែលមានអត្តចរិតឬក៏ចរិយាមិនល្អនោះកណាតែថានឹងដោយថាសម្ដីមិនហ៊ុនម៉ាណីថាគេតាមពួកគេបានតែតាមជនពៀលពៀលហើយបើតាមនឹងឯងតែមិនទាន់កាន់ការក៏ដោយបើតែតាមបើនេះធ្វើតាមហើយដល់កាន់ការទៅខគេសម្រាប់គេទៀតបងអានេះគាត់ពាក្យសម្ដីគេដឹងយកតាមពាក្យសម្ដីមិនទាន់សម្រាប់មានប៉ុន្តែសម្ដីនិយាយតាមឪពុកជាជន់ពេលនេះឲ្យចំយើងណាបងណាឪពុកសម្រាប់គេគេធ្វើតាមឪពុកបានតែទៅខ្លួនកាន់ការសម្រាប់គេដែរណាយកទៅតាមហ្នឹងណាណាតែការកើតបតីឪពុកអញធ្វើខុសខ្ញុំមិនតាមផ្នែកខ្លះខ្ញុំមិនតាមឪពុកទេខ្ញុំធ្វើតាមសិលធម៌មានអីអានឹងនិយាយចឹងបានប៉ិននិយាយថាតាមឪពុកក៏ឲ្យបានន័យថាការសម្រាប់ឪពុកការសម្រាប់ខ្លួនការសម្រាប់ដែរកណាបើការកើតទៅណាកណាចឹងក្នុងស្ថានភាពបែបហ្នឹងតើហ៊ុនម៉ាណែតគួរធ្វើបែបណាទៅបងដើម្បីឲ្យថាស្លឹកឈើជ្រុះពីឆ្ងាយពីគល់អីចឹងបងវាអប់រំបិចរិតលក្ខណៈពីកំណើតរបស់កែណាដល់ទៅអប់រំលោកអ្នកចេះដឹងហើយខ្លួនឯងសុខចិត្តទទួលអវាទល្អផងបើខ្លួនអត់ទទួលអវាទទេអត់កែកើតទេព្រោះអត់កែកើតទេអញ្ចឹងបានថាក៏នៅតែរៀននៅសហរដ្ឋអាមេរិកអង់គ្លេសស្វីសមានច្រើនណាស់តែរៀននៅអាមេរិកប៉ិនចេញមកគឺប្រវត្តិផ្ដាច់ការមកព្រោះមានច្រើនណាស់ហើយដូចតែបើកូនកូរ៉េខាងត្បូងព្រោះកណាកាន់ការសង្ម័យរៀននៅស្វីសប្រទេសប្រជាធិបតេយ្យព្រោះបន្តែជាទៅបន្តែប៉ុនហើយស្គូខើសាហាវចង់ជាឪពុកផងព្រោះអត់មានយកកំណត់ដែលសិក្សានេះយកមកអនុវត្តនៅប្រទេសខ្លួនឲ្យមានសិលធម៌អត់ទេអត់ណាដាច់ខាតកែតែមនុស្សហ្នឹងបើនិស័យវាសនាហើយអប់រំឲ្យល្អផងសេពគប់ល្អទៅអាចទេញរត់អាក្រក់ទៅល្អបានព្រោះមិនគ្មានការអប់រំល្អអត់ទៅវិញទេនៅជាងព្រោះវាធ្វើតាឪពុកឲ្យថាឲ្យច្បាស់ហើយកណ្ណាថាពុកធ្វើត្រូវហើយចប់បាត់ហើយកណ្ណាទៅខែមិនកើតពូខែអត់កើតទេបើថាពីពុកខ្ញុំកន្លែងខ្លះធ្វើត្រូវបើកន្លែងធ្វើខុសខ្ញុំកន្លែងណាធ្វើខុសខ្ញុំអត់យល់តាពុកទេបើថាចឹងបានអត់មិនថាចឹងណាកណ្ណាពុកយល់ពុកគេធ្វើត្រូវខ្ញុំធ្វើតាមពុកនឹងណាហ៊ុនម៉ាណីហើយហ៊ុនម៉ាណែតគឺវាយប្រហារបកប្រឆាំងវាយប្រហារដាក់រិះគន់ពុកខ្លួនតាំងពីឥឡូវទៅហើយពូកែសហាជាពុកទៀតផងដូចជាកូនកូរ៉េខាងជើងធ្វើអាក្រក់ជាពុកទៀតហើយតែរៀនប្រទេសវិទ្យាសាស្ត្រឯងរៀននៅស្វីសបើស្វាស្រាប់ទៅរៀននៅស្វីសកណាពូមានពុកតាមអ្នកវិទ្យាសាស្ត្រនៅស្វីសណាកណាហើយពូបងតើដល់កែបឋមកណាបងតើបើសិនជាលោកហ៊ុនម៉ាណែតធ្វើខុសពីឪពុកឬក៏ធ្វើខុសពីឪពុកបច្ចុប្បន្នហ្នឹងហើយតើអាចខ្លាចជាកូនអកតញ្ញូទេគិតថាកូនមិនស្ដាប់បង្គាប់ពីឪទេពីឪពុកទេ
អត់ទេពួកអានឹងកែខ្ញុំថាខ្លួនឯងមិនធ្វើតាមអ្នកអក្រក់ហើយអាចកែឪពុកវិញបានជួយឪពុកកុំធ្វើអក្រក់ទៀតពួកអត់មិនអត់មិនថាអកតញ្ញូទេកតញ្ញូគាត់ធ្វើតាមអក្រក់ដែរហ្នឹងខ្លួនឯងអក្រក់ដែរដូច្នេះដែលកតញ្ញូជាមកឪពុកគឺកុំធ្វើតាមដូចណាដែលឪពុកទៅខុសអានឹងបានកតញ្ញូបើធ្វើខុសតាមឪពុកបានន័យថានឹងរួមខុសដូចគ្នាកំណត់អំណាចកំណត់សោះហើយបើកូនខ្លះកតញ្ញូគឺកូនខ្លះគឺអតិជាតិបុត្របុត្រដែលល្អជាងឪពុកម្ដាយគឺកែឪពុកដើម្បីកណ្ណាឪពុកបើបំកែឪពុកទេធ្វើតាមឪពុកបានតែមួយគ្នានេះពុកបានកម្មមួយទៀតបើសិនជាលោកហ៊ុនម៉ាណែតមិនបានកែឪពុកឬក៏មិនចំទាស់ទៅនឹងអ្វីដែលឪពុកកំពុងធ្វើអាចថាឪពុកទើសចិត្តគឺមិនប្រកុលទួនទីជានាយករដ្ឋមន្ត្រីជាបក្ខភាពនឹងឲ្យទេបងអាចខ្លាចអញ្ចឹងទេអានឹងសុខចិត្តកុំធ្វើមកបើធ្វើខុសបើបាបអានឹងគោះជិះវៀងបើថាមិនធ្វើតាមឪពុកដែលធ្វើខុសនឹងល្អទៅវិញហើយបើយើងធ្វើចូលសម្ដែងកតញ្ញូឪពុកចុះនរកយើងចុះនរកដូចគ្នាអានឹងអត់ទេអានឹងពុជាអំពើបាបកម្មអានឹងអត់ទទួលទោសទេបើសិនជាឪពុកធ្វើខុសយើងកែខ្លួនកុំឲ្យធ្វើខុសអានឹងល្អទៅវិញហើយជួយយកកំណត់ល្អទៅកែឪពុកទៀតអានឹងល្អល្អហើយបើមិនធ្វើតាមចឹងទេបាក់ប្រកម្មជាមួយគ្នាគណៈបងចំណុចស្អីខ្លះដែលព្រះអង្គមើលឃើញថាហ៊ុនម៉ាណែតមិនអាចកែពុកបានហើយហ៊ុនម៉ាណែតមិនអាចកែខ្លួនឯងទៅជាមេដឹកនាំដ៏ល្អបានផងព្រោះមើលលក្ខណៈបច្ចុប្បន្នព្រោះអត់ទៅរៀនអត់មានរៀនចាត់យ៉ាងអត់មានអប់រំផាល់ល្អទេអត់ទេព្រោះរៀនបាញ់កម្លាំងនេះព្រោះដុកទ័រ PhD ហ្នឹងគឺច្រើនផ្នែកណាស់រាប់រយផ្នែកគណៈដុកទ័រខាងអីអីចឹងប៉ុន្តែហ៊ុនម៉ាណែតអត់មានរៀនខាងសិលធម៌អប់រំល្អល្អជាបណ្ឌិតទេគឺអប់រំបាញ់កំភ្លើងនេះព្រោះខូខើទៅទៀតណាព្រោះគណៈដូចទេហើយក្នុងបច្ចុប្បន្ននេះបើអត់កែខ្លួននិស័យអត់ទៅរួចទេអត់កែដូចឪពុកជាងគណៈព្រោះជឿទៅជឿតាឪពុកបរយបងលោកហ៊ុនម៉ាណែតមករៀននៅអាមេរិកខាងយោធានេះគឺយកចំណេះដឹងផ្នែកយោធាដើម្បីការពារទឹកដីមិនចឹងទៅវិញណាបងព្រោះអានឹងការមកផ្នែកហើយការពារទឹកដីបើប៉ុន្តែរឿងកំហុសចរិយាខ្លួននេះដល់អនុវត្តទៅពលនយោបាយរដ្ឋមន្ត្រីផ្នែកមិនផ្នែកតបាញ់កម្លាំងឯណាផ្នែកសិលធម៌ឯមាននៅក្នុងអប់រំរាសគោរពសិទ្ធិរបស់រាសបើអត់គោរពសិទ្ធិរាសផងធ្វើបាបរាសហើយវាចប់ហើយពលអត់មានកែពលអត់ទេគណៈអរគុណច្រើនព្រះអង្គដែលបាននិមន្តចូលក្នុងបទសម្ភាសរបស់សេចក្តីនៅពេលនេះគណៈសូមថ្វាយបង្គំលាព្រះអង្គពលពលសូមជម្រាបពលលាពលបាទឥឡូវនេះទីមេត្រីក្រុមអង្គការសង្គមស៊ីវិលនិងសហគមន៍ជាង20ស្ថាប័នផ្ញើសាររដ្ឋាភិបាលស្នើឲ្យបង្កើតយន្តការច្បាស់លាស់ការពារសិទ្ធិដីធ្លីនិងធនធានធម្មជាតិសំណើនេះធ្វើឡើងក្នុងកម្មវិធីសន្និសីទសហគមន៍ថ្នាក់ក្រមជាតិប្រធានបទការពារ COVID-19 ការពារសិទ្ធិដីធ្លីនិងធនធានធម្មជាតិនៅព្រឹកថ្ងៃទី7ធ្នូនេះបាទប្រធានាធិបតីវ៉ាស៊ីនតោននៃស្រីសុជីវីរាយការណ៍ព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលសហជីពនិងបណ្ដាញសហគមន៍ជនជាតិដើមភាគតិចដែលធ្វើការពាក់ព័ន្ធនឹងកសិករសិទ្ធិមនុស្សសិទ្ធិដីធ្លីនិងធនធានធម្មជាតិប្រមាណ 1,000 នាក់បន្តទាមទាររដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធពិនិត្យមើលនិងដោះស្រាយវិបត្តិដីធ្លីនិងធនធានធម្មជាតិដែលកំពុងកើតមានយ៉ាងក្តៅគគុកក្រុមអង្គការសង្គមស៊ីវិលទាំងនោះរួមមានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាសមាគមអាតហុកអង្គការលីកាដូសមាគមធាងថ្នោតសមាគមប្រជាធិបតេយ្យឯករាជ្យនិសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងសហគមន៍ជនជាតិដើមភាគតិចនៅខេត្តភាគឦសានជាដើមប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនិសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពើថ្លែងនៅក្នុងកម្មវិធីនោះថាអ្នករំលោភដីធ្លីមានទាំងអតីតអភិបាលខេត្តអង្គការនិងមន្ត្រីពុករលួយមួយចំនួនបានខុបខិតគ្នាជាប្រព័ន្ធបំផ្លាញធនធានធម្មជាតិនិងសេចក្តីសុខរបស់ពលរដ្ឋខ្មែរលោកថាបញ្ហាទាំងនេះធ្វើឲ្យពលរដ្ឋទទួលរងនូវការឈឺចាប់ឥតឈប់ឈរនិងស្មុគស្មាញប៉ះពាល់ជីវភាពរស់នៅរបស់ពលរដ្ឋប្រការនេះលោកផ្ញើសារទៅរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធត្រូវមានយន្តការជាក់លាក់មួយដោះស្រាយឲ្យមានប្រសិទ្ធភាពលោកសង្កត់ធ្ងន់ថាយន្តការដោះស្រាយដីធ្លីពុំមែនបង្កើតតែគណៈកម្មការរងមុខពលរដ្ឋរងគ្រោះដើម្បីធ្វើទុកបុកម្នេញលើសហគមន៍ដីធ្លីដែលតវ៉ាទាមទារឲ្យអាជ្ញាធររកយុត្តិធម៌ដល់ពួកគាត់នោះទេ
យើងមើលឃើញថាដីធ្លីមួយចំនួនទោះបីជាមានប្លង់រឹងប្លង់ទន់យ៉ាងណាក៏ដោយត្រូវបានមន្ត្រីខលខូចពុករលួយមួយចំនួនអង្គញាចិត្តខ្មៅមួយចំនួនតែងតែរំលោភទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋដែលគាត់អាស្រ័យផលជាច្រើនឆ្នាំមកហើយទាំងអស់នេះវាជាកត្តាមួយដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែររងការឈឺចាប់ឥតឈប់ឈរវាជាបញ្ហានៅតែញាំញីនៃការរស់នៅរបស់បងប្អូនជនជាតិដើមភាគតិចនិងបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសរីឯប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនបានថ្លែងនៅក្នុងកម្មវិធីនោះដែរថាការប្រារព្ធពិធីនេះក្នុងបំណងចែករំលែកក្តីកង្វល់រួមជុំវិញបញ្ហាវិវាទដីធ្លីនិងការបាត់បង់ធនធានធម្មជាតិសិទ្ធិលំនៅឋានការរំលោភសិទ្ធិមនុស្សដើម្បីជំរុញរដ្ឋាភិបាលពិនិត្យនិងដោះស្រាយដោយវិជ្ជមានលោកថាក្រុមអង្គការសង្គមស៊ីវិលមិនចង់ឃើញរដ្ឋាភិបាលបន្តចាប់ខ្លួនសហគមន៍ដីធ្លីអ្នកការពារបរិស្ថាននិងចាប់ខ្លួនជនជាតិដើមភាគតិចផ្ដន្ទាទោសដោយប្រព័ន្ធតុលាការនោះទេនៅក្នុងដំណាក់កាលនៃការជួបប្រជុំដ៏លំបាកនេះក៏មានសកម្មជនមានប្រជាពលរដ្ឋមានកសិករកម្មកររងនឹងការចោទប្រកាន់និងការធ្វើទុកបុកម្នេញតាមសំណាក់ប្រព័ន្ធតុលាការនិងការប្រើប្រាស់ច្បាប់ដើម្បីធ្វើការគំរាមកំហែងទៀតសង្កត់ហើយរហូតដល់មានការចាប់ឃាត់ខ្លួនតំណាងសហគមន៍ដីធ្លីតំណាងសហគមន៍កសិករកម្មករក្នុងការប្រើប្រាស់ច្បាប់កូវីដមិនឲ្យមានការជួបប្រជុំនៅពេលដែលបងប្អូនធ្វើការតវ៉ានឹងការពីដីធ្លីចំណែកប្រធានសហគមន៍ជនជាតិដើមភាគតិចភ្នងភូមិក្បាលរមៀសខេត្តស្ទឹងត្រែងលោកស្រីស្រាំងឡាញ់រៀបរាប់នៅក្នុងវេទិកានោះថាការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2បានពន្លិចភូមិកំណើតធ្វើឲ្យខូចខាតទ្រព្យសម្បត្តិរបស់អ្នកភូមិជាច្រើនគ្រួសារធ្វើឲ្យពួកគាត់វេទនាហើយពួកគាត់បានរំកិលទៅរស់នៅលើទីទួលសុវត្ថិភាពដោយសារតែស្ដាយស្រណោះប្រៃប្រឹក្សានិងធនធានធម្មជាតិនៅតំបន់នោះលោកស្រីថាបំណងរួមរបស់ពលរដ្ឋដែលរងផលប៉ះពាល់ពីទំនប់វារីអគ្គិសនីសេសានក្រោម2គឺទាមទារចុះបញ្ជីដីសហគមន៍ភូមិក្បាលរមៀសដែលមានទំហំជិត 8,000 ហិកតាប៉ុន្តែអាជ្ញាធរខេត្តស្ទឹងត្រែងបដិសេធលោកស្រីបញ្ជាក់ថាអាជ្ញាធរខេត្តបានអនុញ្ញាតឲ្យសហគមន៍ចុះបញ្ជីដីព្រៃសហគមន៍ត្រឹមតែជាង900ហិកតាប៉ុណ្ណោះបង្កឲ្យបាត់បង់ព្រៃឈើព្រៃជំនឿភ្នំកាប់សពនិងធនធានធម្មជាតិដែលអ្នកភូមិអាស្រ័យផលយូរមកហើយតាំងពី2014-15រហូតដល់2021គឺមានបញ្ហារឿងដីធ្លីមិនទាន់មានការដំណោះស្រាយច្បាស់លាស់ជូនឲ្យសហគមន៍យើងខ្ញុំនៅតំបន់ដីដែលលិចទឹកសេះសល់ពីលិចទឹកបាត់អាងទំនប់វារីសានក្រុម2រឿងរ៉ាវជាច្រើនមានគៀបសង្កត់បណ្ដាញឲ្យចាក់ចែងពីភូមិកំណើតរបស់ខ្លួនតំណាងសហគមន៍រូបនេះបង្ហាញពីភាពអយុត្តិធម៌និងការឈឺចាប់ខ្លោចផ្សានៅគ្រាដែលអាជ្ញាធររំលោភសិទ្ធិរស់នៅរបស់ជនជាតិដើមភាគតិចភ្នំម្ដងហើយម្ដងទៀតពីគម្រោងអភិវឌ្ឍវារីអគិសនីសេសានក្រោម2លោកស្រីបន្តថាមកទល់ពេលនេះតំណាងសហគមន៍3នាក់ហើយកំពុងជាប់បណ្ដឹងនៅតុលាការដោយសារតែនាំគ្នាតវ៉ាទាមទារសំណងនិងដំណោះស្រាយផលប៉ះពាល់នានាបន្ទាប់ពីក្រុមហ៊ុនបិទទ្វារទឹកពន្លិចផ្ទះសម្បែងនិងភូមិកំណើតឆ្លើយតបរឿងនេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានស្វាគមន៍ចំពោះសំណើទាំងនេះដោយលោកចាត់ទុកថាជារឿងល្អលោកថាការរំលោភដីធ្លីនិងធនធានធម្មជាតិរដ្ឋាភិបាលកំពុងយកចិត្តទុកដាក់ដោះស្រាយដោយចាត់ឲ្យរដ្ឋមន្ត្រីក្រសួងដែនដីគឺលោកជាសុផារាចុះមូលដ្ឋានធ្វើកិច្ចការងារទាំងនេះលោកបញ្ជាក់ថាជំហររបស់រដ្ឋាភិបាលគឺប្រឆាំងនិងបង្ក្រាបជនណាដែលបំពានដីធ្លីនិងបំផ្លាញធនធានធម្មជាតិឲ្យពលរដ្ឋមូលដ្ឋានអាចផ្ញើសារតាម Facebook ទៅថ្នាក់ដឹកនាំកំពូលដើម្បីដោះស្រាយរឿងនេះយើងស្វាគមន៍ចំពោះមតិដែលចូលរួមរបស់អង្គការសង្គមស៊ីវិលឬប្រជាពលរដ្ឋហើយលោកអាចបញ្ចេញមតិតាមរយៈអ្វីដែលវាលាហា Facebook របស់នាយករដ្ឋមន្ត្រីឬក៏ឧបនាយករដ្ឋមន្ត្រីត្រៀមជាអចិន្ត្រៃយ៍ក្នុងការឆ្លើយតបឬក៏ដាក់មកស្ថាប័នប្រឆាំងនឹងអំពើពុករលួយឬក៏ស្ថាប័នដទៃទៀតដែលយើងឃើញថាជាស្ថាប័នអនុវត្តនៅផែនការនេះក្រុមអង្គការសង្គមស៊ីវិលក្រុងរៀបចំកម្មវិធីសន្និសីទសហគមន៍នេះរយៈពេល2ថ្ងៃជាប់គ្នាគឺនៅថ្ងៃទី7ដល់ថ្ងៃទី8ខែធ្នូដោយផ្ដោតសំខាន់លើការជំរុញឲ្យមានយន្តការដោះស្រាយច្បាស់លាស់ពីរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធទាក់ទិននឹងស្ថានភាពសហគមន៍ដីធ្លីក្រីក្រក្នុងទីក្រុងនិងសិទ្ធិជាមូលដ្ឋានរួមទាំងផលប៉ះពាល់សិទ្ធិមនុស្សនិងយន្តការដោះស្រាយវិវាទជាតិនិងអន្តរជាតិផងដែរចា៎នាងខ្ញុំសុជីវីវិទ្យុអេស៊ីសេរីភិរដ្ឋនី Washington
បាទលោកនាយកទីមេត្រីនៅពេលភិលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតមិនមែនជាដៃគូប្រកួតប្រជែងដែលមានប្រជាប្រិយភាពខ្លាំងនោះឡើយពួកគេមើលឃើញថាហេតុផលដែលនាំឲ្យគណបកប្រជាជនកម្ពុជានៅតែអាចកាន់អំណាចបានគឺមកពីក្រុមអ្នកប្រជាធិបតេយ្យខ្លួនឯងចុះខ្សោយទៅវិញទេតាមមូលហេតុអ្វីបានជាក្រុមអ្នកប្រជាធិបតេយ្យខ្សោយតើត្រូវធ្វើដូចម្តេចខ្លះទើបអាចប្រកួតប្រជែងការបោះឆ្នោតឈ្នះគណបកកាន់អំណាចបានបាទសូមលោកនាងរងចាំទស្សនានីតិវិទ្យាអ្នកស្ដាប់អសិរីនៅអំពីបញ្ហានេះនៅពេលបន្តិចទៀតកុំបីខានបើលោកអ្នកនាងមានសំណួរចង់សួរមកកាន់វិក្កាមរបស់យើងសូមដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment Facebook YouTube ដែលយើងកំពុងផ្សាយផ្ទាល់យើងខ្ញុំនឹងតាក់ទងទៅលោកអ្នកនាងវិញបាទសូមអរគុណបាទលោកនាងជាទីមេត្រីនៅខេត្តកោះកុងឯណោះវិញតំណាងបរិវត្ត2នាក់ដែលមានវិវាទដីធ្លីនឹងអ្នកមានអំណាចដែលស្រុកស្រែអំបិលស្នើទៅតុលាការខេត្តកោះកុងទម្លាក់ចោលការចាប់ប្រកាន់លើពួកគាត់ក្រុមបាត់ចោតញុះញង់និងបរិហាគេជាសាធារណៈមន្ត្រីសង្គមស៊ីវិលថាតុលាការនឹងពិនិត្យមើលរឿងនេះនឹងផ្ដល់យុត្តិធម៌ជូនពួកគាត់ទាំងពីរនាក់បាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានៅក្នុងកម្មវិធីផ្សាយរបស់យើងនេះព្រឹកស្អែករីឯនៅខេត្តព្រះវិហារនេះវិញបណ្ដាញសហគមន៍ព្រៃព្រះរកាខេត្តព្រះវិហារក្រុងប្រារព្ធពិធីបុណ្យព្រៃព្រះរកានិងបំមោះដើមឈើនៅលើកទី5តាមទំនៀមទម្លាប់បព្វធររបស់ខ្លួនពិធីនេះក្រុងនឹងរៀបចំធ្វើនៅក្នុងព្រៃព្រះរការយៈពេល2ថ្ងៃគឺថ្ងៃទី10និងថ្ងៃទី11ធ្នូខាងមុខដោយមានអ្នកចូលរួមប្រមាណជា300នាក់បាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងកម្មវិធីផ្សាយរបស់យើងនាព្រឹកស្អែកដែរបាទលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់អាស៊ីសេរីដែលរៀបរៀងដោយខ្ញុំបាទទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនសូមលោកនាងរងចាំទស្សនានីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីបាទលោកនាងជាទីមេត្រីជាបន្តទៅនេះគឺជានីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកនាងចិត្តថ្មីម្ដងទៀតនៃទីវេទិកាអ្នកស្ដាប់អាស៊ីសេរីនៅពេលនេះយើងមានវាគ្មិន2រូបគឺអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមលោកបដិទ្ធមាសនីហើយនិងអ្នកវិភាគនយោបាយគឺលោកកឹមសុខបាទប្រធានបទដែលយើងជជែកគ្នានៅពេលនេះថាតើក្រុមអ្នកប្រជាធិបតេយ្យត្រូវធ្វើដូចម្ដេចខ្លះទើបអាចប្រកបបច្ចេកការបោះឆ្នោតឈ្នះគណៈបកកណ្ដាលអំណាចបានបាទខ្ញុំបាទសូមឃើញលោកវាគ្មិនទាំងពីរហើយខ្ញុំបាទសូមជម្រាបសួរបាទបាទជម្រាបសួរលោកទីនសាការីយ៉ានិងជម្រាបសួរលោកបណ្ឌិតមីនីបាទជម្រាបសួរបាទអរគុណណាស់ដែលលោកទាំងពីរបានចូលរួមនៅក្នុងការពិភាក្សារបស់យើងនៅពេលនេះយើងឃើញថាការដែលប្រកួតប្រជែងបោះឆ្នោតជាបន្តបន្ទាប់មកនេះនៅកម្ពុជាយើងឃើញហើយឥឡូវហ្នឹងលោកនាយករដ្ឋមន្ត្រីត្រៀមដាក់បក្ខភាពកូនខ្លួនឯងមកទៀតហើយអ្នកប្រជាធិបតេយ្យឯនេះវិញត្រូវបានអ្នកខ្លះមើលឃើញថាបើការដែលធ្វើនយោបាយដូចបច្ចុប្បន្នហ្នឹងគឺមិនអាចឈ្នះគណៈបកកណ្ដាលអំណាចបានទេទាំងទោះបីជាបេក្ខជនថ្មីមកពីលោកហ៊ុនម៉ាណែតក៏ដោយជាការវិវត្តនយោបាយចុងក្រោយនេះខ្ញុំចង់ទាញការចាប់ចំណាប់អារម្មណ៍ពីលោកដិតមាសនេះចង់ដឹងពីមតិរបស់លោកតើការវិវត្តនយោបាយចុងក្រោយនេះសម្រាប់អ្នកប្រជាធិបតេយ្យតើលោកមើលឃើញបែបណាទៅបាទបាទសូមអរគុណបាទសូមជម្រាបសួរលោកខ្ញុំសុខម្ដងទៀតហើយជម្រាបសួរលោកទិនកាយាហើយសូមជម្រាបសួរបងប្អូនអ្នកស្ដាប់បាញ់គុំព្រះអង្គគ្រប់ព្រះអង្គផងបាទយើងទាំងអស់គ្នាយើងបានដឹងហើយថាដំណើរការនយោបាយរបស់កម្ពុជាមកដល់ពេលនេះគឺបានន័យថារដ្ឋាភិបាលនឹងប្រាត់បងគូប្រកួតបានន័យថាឥឡូវនេះគឺយើងនៅក្រោមការដឹកនាំមួយឯកបកអញ្ចឹងកាលណានិយាយអំពីការបាត់បងគូប្រកួតគឺពេលនោះទោះបីជាយើងនិយាយថាប្រជាធិបតេយ្យវានៅតែមានក៏ប៉ុន្តែវាមានតែនៅក្នុងស្ថានភាពមួយដែលនៅប្រទេសគោដែលត្រូវទឹមគោ2ប៉ុន្តែនៅសល់គោតែ1បាទជាងការប្រអប់កែកនឹមបាទដូច្នេះនៅក្នុងនេះគឺការបាត់គូប្រកួតគឺនៅសល់តែគូតូចតូចដែលយើងហៅថាគូប្រកួតមិនស្មើគ្នាបាទនៅក្នុងហ្នឹងកាលណាបើនិយាយអំពីលបែងប្រជាធិបតេយ្យខ្ញុំនៅចាំបានថា
នៅក្នុងឆ្នាំ2013និង2017នៅពេលដែលគូប្រកួតនៅក្នុងប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមានកម្លាំងស្រដៀងគ្នាគឺមានការចាប់អារម្មណ៍ច្រើនណាស់ពីមហាជនទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកបើមែនទេទៅគឺចំណាត់អារម្មណ៍អ្នកដែលចាំមើលគូបណ្ដាលឡើងគឺតាំងពីមុនពេលបោះឆ្នោតថ្ងៃហែបោះឆ្នោតណាយុទ្ធនាការបោះឆ្នោតហើយនឹងក្រោយពេលដែលបោះឆ្នោតគឺការរាប់ផលិតឆ្នោតហ្នឹងបើយើងឃើញថាអ្នកដែលចាំមើលហ្នឹងគឺតែតែងមែនទេបាទក៏ប៉ុន្តែក្រោយមកការបោះឆ្នោតឆ្នាំ2018យើងឃើញថាមនុស្សហាក់ដូចជាលែងចង់ខ្វល់ទៅបោះគ្រាន់តែទៅឲ្យគ្រប់ទៅរួចហើយវិលវិញក៏មិនមានអ្នកណាគេចង់មើលចង់អីដែរបាទនេះយើងចង់និយាយពីរឿងថាតើប្រជាធិបតេយ្យដែលល្អមើលហ្នឹងវាល្អយ៉ាងម៉េចវាល្អត្រង់ហ្នឹងណាបាទសម្រាប់សំណួរលោកកាយាសួរថាតើការវិវត្តរបស់អ្នកប្រជាធិបតេយ្យមកដល់ពេលនេះយ៉ាងម៉េចខ្ញុំធ្លាប់លើកពីមុនម្ដងហើយថាកាលពីឆ្នាំ1997នៅពេលដែលគណៈបក្សហ្វុនស៊ិនប៉ិចជួបវិបត្តិក្រោយមកក៏យើងឃើញថាអ្នកនយោបាយនៅក្នុងគណៈបក្សហ្វុនស៊ិនប៉ិចក៏ចាប់ផ្ដើមបែកខ្ញែកគ្នាបង្កើតទៅជាបក្សតូចៗរហូតដល់ឈាន10ប៉ុន្តែទីចុងបំផុតមករាល់សប្តាហ៍ថ្ងៃនេះគឺយើងឃើញថាគណៈបកមួយនេះរស់ទាំងតដាប់តដួលហើយយើងក៏មិនដឹងថាតើអនាគតរបស់គណៈបកហ្វុនស៊ិនប៉ិចគាត់នឹងអាចនឹងស្ដារបានប៉ុណ្ណាឡើងវិញបានតែពីយើងមកមើលអ្នកប្រជាធិបតេយ្យដែលនៅសល់ក្រោយពីការរំលាយសង្គ្រោះជាតិហើយយើងដឹងហើយថាដោយសារតែលបែងដែលមិនច្បាស់លាស់រវាងផ្លូវច្បាប់ហើយគោលបាយហ្នឹងគឺហើយយើងដឹងថាវាការធ្វើនយោបាយនៅក្នុងស្ថានភាពបែបនេះគឺពិបាកនឹងទស្សន៍ទាយថានឹងមានអីកើតឡើងបាទប៉ុន្តែទោះបីយ៉ាងណាយើងឃើញថាក្រោយពីការរំលាយសង្គ្រោះជាតិមកអ្វីដែលជាការចាប់ផ្ដើមរបស់ក្រុមអ្នកប្រជាធិបតេយ្យនេះគឺចាប់ផ្ដើមស្តៀងគ្នាឬក៏ដូចគ្នាស្ទើរតែបេះដាក់នៅក្នុងករណីខ្លះទៅនឹងហ្វុនស៊ិនប៉ិចក្រោយពីការដែលហ្វុនស៊ិនប៉ិចត្រូវបានទទួលរងនៅការរំលងរលាយដោយសារតែវិបត្តិនយោបាយនឹងផងដែរបានន័យថាសមាជិកមន្ត្រីរបស់គណៈបកនឹងបាននាំទីចេញទៅបង្កើតនៅគណៈបកតូចតូចរៀងខ្លួនហើយគណៈបកតូចរៀងខ្លួននឹងទៀតក៏មានការបន្តនៅការវាយប្រហារគ្នាឬក៏មិនទាក់ទងគ្នាហើយមានកលៃខ្លះរហូតដល់បង្កើននៅការលៀបពណ៌គ្នាទៅវិញទៅមកដែលខ្ញុំគិតថាលំនាំនេះជាលំនាំមួយដែលហ្វុនស៊ិនប៉ិចបានជួបប្រទះហើយទីចុងបំផុតបានឈានទៅរកការបាត់បង់ស្ទើរតែបាត់បង់សម្លេងពីឆាកនយោបាយក្នុងប្រទេសកម្ពុជាបាទដូច្នេះជាការមើលឃើញរបស់ខ្ញុំមកដល់ពេលនេះគឺយើងឃើញថាអ្នកប្រជាធិបតេយ្យនេះគឺមិនទាន់បានឃើញសញ្ញាណាមួយដែលនឹងចាប់ផ្ដើមរៀបចំខ្លួននៅក្នុងការចូលទៅប្រកួតប្រកបដោយអធិបុលខ្ពស់ជាមួយនឹងគណៈបកកណ្ដាលអំណាចនៅឡើយទេហើយយើងដឹងហើយថាដរាបណាកម្លាំងពីរមួយជាតម្រៃហើយមួយក្រំតែជាកូនគោតូចមួយនោះគឺការចរចាទាំងឡាយណានឹងមិនអាចមានទៅមួយទេបាទនេះជារឿងមួយដែលខ្ញុំមើលឃើញដល់ពេលនេះបាទសូមអរគុណបាទអរគុណលោកបាទមុននឹងខ្ញុំងាកទៅលោកកឹមសុខខ្ញុំសូមជម្រាបជូនលោកនាងដែលកំពុងតែស្ដាប់តាមវិទ្យុនិងមិនលឺការផ្សាយរបស់យើងទេប៉ុន្តែ